មិនសូវលេចមុខក្នុងរឿងភាគតែតម្លៃខ្លួនវីពេលថតរឿងម្ដងម្ដងថ្លៃកប់ពពកប្រឡូកក្នុងវិស័យសិល្បៈចម្រៀងអស់រយៈពេលជាច្រើនឆ្នាំសមាជិកក្រុម BTS គឺវីធ្លាប់មានឱកាសសម្ដែងក្នុងរឿងភាគបានតែម្ដងប៉ុណ្ណោះគឺរឿង Varang កាលពីឆ្នាំ2016ថ្មីត្បិតមិនសូវលេចមុខក្នុងរឿងភាគឬភាពយន្តប៉ុន្តែវីត្រូវបានមហាជននិងអ្នកគ្រប់គ្រងសរសើរជារឿយៗពីទេពកោសល្យនៅក្នុងការសម្ដែងរបស់លោកគណៈអ្នកគ្រប់គ្រងរំអុកជារឿយៗចង់ឃើញលោកមានវត្តមានសម្ដែងសារជាថ្មីម្ដងទៀតបើតាមប្រភពព័ត៌មាន Star News Report បានដឹងថាបច្ចុប្បន្នតារាប្រុសវ័យ26ឆ្នាំរូបនេះគ្មានបំណងត្រឡប់មកសម្ដែងរឿងណាមួយឡើយតែក្រុមហ៊ុនផលិតរឿងភាគជាច្រើននៅតែដេញតាមប្រមាញ់ចង់បានលោកមកធ្វើជាតួសម្ដែងក្នុងរឿងភាគរបស់ខ្លួនតាមប្រភពព័ត៌មានដដែលបានដឹងទៀតថាតម្លៃខ្លួនរបស់វីគឺថ្លៃកប់ពពកតែម្ដងប្រសិនបើចង់បានលោកមកសម្ដែងក្នុងរឿងភាគនានាយ៉ាងហោចណាស់ត្រូវចំណាយប្រាក់ប្រមាណជាង170,000 dollars អាមេរិកនៅក្នុងមួយភាគគួរបញ្ជាក់ថាតារាសម្ដែងប្រុសកូរ៉េដែលមានតម្លៃខ្លួនថ្លៃជាងគេគឺលោកលីជុងជេដោយតម្លៃខ្លួនឡើងខ្ពស់រហូតដល់700,000 dollars ក្នុងមួយភាគនិងលោកគឹមសូយុនមានតម្លៃខ្លួនជាង400,000 dollars អាមេរិកនៅក្នុងមួយភាគ